សួស្តីបងប្អូនទាំងអស់គ្នាជួបគ្នាជាមួយនឹងខ្ញុំនៅថ្ងៃនេះរៀងផ្លាច់បន្តិចហើយដោយសារមានការសំណូមពរពី fan របស់យើងគាត់ចង់ឲ្យខ្ញុំធ្វើបបរគ្រឿងដើម្បីបង្ហាញជូនដល់ fan របស់យើងហើយនឹងបងប្អូនទាំងអស់គ្នាទស្សនាហើយនេះគឺជារបៀបធ្វើបបរគ្រឿងមាន់នៅក្នុងគ្រួសាររបស់ខ្ញុំផ្ទាល់បើសិនជាបងប្អូនចង់ដឹងថាមានរសជាតិបែបណាទំនងឬអត់អញ្ចឹងហើយបងប្អូនកុំភ្លេចទៅចម្អិនជាមួយនឹងខ្ញុំទាំងអស់គ្នាចំពោះការធ្វើបបរគ្រឿងមាន់របស់ខ្ញុំថ្ងៃនេះខ្ញុំមានមាន់ស្រែមួយក្បាលដំបូងយើងត្រូវដាំទឹកឲ្យពុះជាមុនសិនបន្ទាប់មកខ្ញុំបន្ថែមដុំស៊ុបខ្នុរចំនួន4ដុំតូចៗឆៃប៉ូវប្រៃហៃប៊ីយូហឺបន្ទាប់មកខ្ញុំបន្ថែមជាមួយនឹងខ្ទឹមសចិញ្ច្រាំ2ស្លាបព្រាបាយរួចហើយដាក់ផ្សិតក្រអូបចូលចំពោះផ្សិតថ្ងៃនេះចង់បញ្ជាក់ជាមួយបងប្អូនបន្តិចបងប្អូនក៏ចូលចិត្តញ៉ាំផ្សិតចំបើងឬផ្សិតផ្សេងៗបងប្អូនក៏អាចដាក់តាមចំណង់ចំណូលចិត្តហើយចំពោះគ្រួសារខ្ញុំចូលចិត្តញ៉ាំផ្សិតក្រអូបបែបនេះអញ្ចឹងហើយខ្ញុំប្រើផ្សិតក្រអូបនៅក្នុងការធ្វើបបរមាន់មួយឆ្នាំនេះបន្ទាប់ពីយើងដាក់ផ្សិតក្រអូបហើយខ្ញុំក៏ដាក់មាន់ស្ងោរតែម្ដងខ្ញុំបន្ថែមជាមួយនឹងស្លឹកខ្ទឹមមួយដុំហើយនឹងគល់ជីវ៉ាន់ស៊ុយចំពោះស្លឹកខ្ទឹមហើយជីវ៉ាន់ស៊ុយវិញជួយឲ្យទឹកស៊ុបបបររបស់យើងមានក្លិនឈ្ងុយហើយនឹងរសជាតិឆ្ងាញ់ឥឡូវនេះយើងចាប់ផ្ដើមដាក់គ្រឿងទេសផ្សេងៗរបស់យើងចូលបន្ថែមទៀតខ្ញុំដាក់ទឹកត្រីម្សៅស៊ុបខ្នុរស្ករសស្ករត្នោត1ស្លាបព្រាបាយពេញប៊ីចេងរួចហើយបន្ថែមជាមួយនឹងប្រេងខ្យងនៅពេលដែលយើងដាក់គ្រឿងរបស់យើងសព្វគ្រប់អស់ហើយខ្ញុំគ្របទុកឲ្យពុះបន្តិចហើយយើងក៏បើកគ្របចេញមកវិញបងប្អូនកុំគ្របទុកជាប់នៅក្នុងនឹងព្រោះអាចធ្វើឲ្យទឹកស៊ុបរបស់យើងល្អក់បានបន្ទាប់ពីយើងរំងាស់សាច់មាន់របស់យើងយើងចាប់ផ្ដើមមកឆាអង្ករដើម្បីដាក់នៅក្នុងបបរមាន់របស់យើងចំពោះការឆាអង្ករនេះវាជួយឲ្យបបររបស់យើងមានក្លិនឈ្ងុយហើយនឹងរសជាតិឆ្ងាញ់ហើយក៏ធ្វើឲ្យក្របអង្កររបស់យើងអត់រីកនៅពេលដែលយើងដាក់បបរចុះមកក្រោមដែរបងប្អូនបងប្អូនអាចកូររហូតដល់ក្របអង្កររបស់យើងឡើងក្របក្របរាងស្រួយតែម្ដងអញ្ចឹងហើយនៅពេលដែលក្របអង្កររបស់យើងរសោះបានល្អហើយឡើងក្របពងបានល្អហើយខ្ញុំបន្ថែមជាមួយនឹងម្សៅស៊ុបខ្នុរកន្លះស្លាបព្រាបាយទៀតចំពោះការឆាអង្ករខ្ញុំអត់ប្រើគ្រឿងច្រើនទេបងប្អូនខ្ញុំប្រើតែម្សៅស៊ុបខ្នុរកន្លះស្លាបព្រាបាយហ្នឹងទេអញ្ចឹងហើយខ្ញុំចាប់ផ្ដើមស្រង់មាន់របស់យើងទុកមួយឡែកសិននៅពេលដែលស្រង់មាន់រួចរាល់ហើយយើងចាប់ផ្ដើមដាក់អង្កររបស់យើងចូលទៅក្នុងទឹកស៊ុបនោះតែម្ដង
បន្ទាប់ពីក្របអង្គររបស់យើងរៀងរីកបន្តិចហើយខ្ញុំចាប់ផ្ដើមបន្ថែមជាមួយនឹងឈាមមាន់បន្ថែមទៀតនៅក្នុងនឹងបន្ទាប់ពីយើងដាក់ឈាមរួចហើយយើងទុកឲ្យឆ្អិនល្អហើយក្របអង្គររបស់យើងក៏ឃើញថាឆ្អិនល្មមដែលយើងញ៉ាំបានអញ្ចឹងហើយខ្ញុំបន្ថែមជាមួយនឹងស្លឹកខ្ទឹមដើម្បីរោយពីលើឲ្យមានក្លិនឈ្ងុយបន្តិចទៀតគឺជាការស្រេចត្រង់កន្លែងនេះចង់បញ្ជាក់ប្រាប់បងប្អូនផងដែរថាបើសិនជាបងប្អូនចង់បំពងខ្ទឹមសរួចហើយយកមកចាក់ចូលបន្ថែមទៀតក៏បានដែរវាអាចជួយឲ្យបបររបស់យើងកាន់តែឈ្ងុយហើយនឹងនៅក្នុងក្របអង្កររបស់យើងកាន់តែក្រអូបថែមទៀតចំពោះបបរគ្រឿងមួយមុខនេះបើសិនជាចង់ឆ្ងាញ់តើតែមានគ្រឿងគ្រប់មុខបងប្អូនទៅធ្វើឲ្យបបរគ្រឿងរបស់យើងពេញលក្ខណៈហើយនឹងមានរសជាតិឆ្ងាញ់បានថ្ងៃនេះខ្ញុំមានបាញ់កាញ់មានសណ្ដែកបណ្ដុះមានសៀងឆាមានម្ទេសដែលបានស្ងោររួចហើយយកទៅកិនប៉ុន្តែបានបង្ហាញបងប្អូនទេហើយក៏មានម្រេចមានស្ករមានក្រូចឆ្មាអីដើម្បីបន្ថែមពីលើនឹងទៀតដើម្បីបង្កើនរសជាតិបបរគ្រឿងរបស់យើងកាន់តែឆ្ងាញ់ទ្វេដងថែមទៀតបងប្អូនយល់យ៉ាងណាដែរសម្រាប់បបរគ្រឿងរបស់ខ្ញុំថ្ងៃនេះបើសិនជាបងប្អូនពេញចិត្តឬក៏មានរបៀបធ្វើដែលខុសពីខ្ញុំឬល្អជាងខ្ញុំបងប្អូនអាចខមមិននៅខាងក្រោមបានអរគុណបងប្អូនចំពោះការតាមដានទស្សនាវីដេអូរបស់យើងខ្ញុំកុំភ្លេចជួយ Like និង Share ដើម្បីទទួលបាននូវវីដេអូថ្មីៗទៀត